សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតោះយើងឥឡូវនេះយើងមកតេស្តម៉ូទ័របូមទឹកកម្លាំង12វ៉ុលរបស់យើងជាមួយនឹងភ្លើងរត់របស់យើងណាតោះឥឡូវយើងមកមើលទាំងអស់គ្នាមកនេះបងប្អូនមើលបានសម្រាប់ការប្រើជាមួយនឹងភ្លើងរត់គឺយើងត្រូវមានដុំសម្រាប់ទប់ភ្លើងរបស់វាមួយសិនណាណានេះឥឡូវហ៎នេះតោះយើងមើលកម្លាំងរបស់វាទាំងអស់គ្នានេះនេះបងប្អូនអាចមើលបានគឺខ្លាំងមែនតែនតែម្ដងណាសម្រាប់ការប្រើជាមួយនឹងភ្លើងរត់ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាទៅចង់បានប្រភេទម៉ូទ័របូមទឹកខ្នាតតូចដែលអាចប្រើបានជាមួយនឹងអាគុយក៏បានសូឡាក៏បានភ្លើងរត់ក៏បានអាចទំនាក់ទំនងមកកាន់ page Water Pro យើងខ្ញុំបានទំនាក់ទំនងមកកាន់ page យើងខ្ញុំឥឡូវនេះនឹងទទួលបានតម្លៃពិសេសអញ្ចឹងកុំភ្លេចតាក់ទងមកឥឡូវនេះណាអរគុណច្រើន។